ត់ជើងក្រោមពីហាន់ពីលូកឆ្វេងពីអាទិទេពបាទនិយាយស្ដាំឆ្វេងស្ដាំសមកវិញដូចគ្នាដាក់ចុះអាយកែងបត់ពីហាន់ពីកែងសមកវិញពីអាទិទេពហើយតដាចូលវាយធំទឹកពីអាទិទេពទៅលើហាន់ពីអាយបោះជង្គង់មួយវាយធំទឹកកែងទៅទៀតលោកកញ្ញាកដាញែកចេញអត់បញ្ហា មួយពីរមួយពីរក្តាប់តៃកែងបកដកកែងសមកវិញបោះជង្គង់អីយយកាប់គល់រំជួយចង់ពីហាន់ពីអើយតដាចូលដើរចូលដើរចូលទៅសឹកទឹកអាវឆ្វេងមកមួយទៅទាញទៅអត់កែងពីហាន់អតិទេពហាន់ពីជាទៀតបោះជង្គង់កាច់មកមួយកាច់កែងមកមួយពីអតិទេព បោះជង្គង់ពីហាន់ពីជង្គង់សមួយជង្គង់សមួយជង្គង់ជង្គង់ទៅជង្គង់មកអូយចង់មកអូនតូចចង់មកអូនតូចបាត់ហើយអាយ៉ា មង្គលស បាទសំសម្រួលសិន 2នាទីមង្គលស អត់អីទេសម្រួលហើយបាទ បន្តការប្រកួត បន្តការប្រកួតទៀតអត់បញ្ហាប៉ះដៃគ្នាមួយកំពុងតែស្រឡឹងមើលហើយហាន់ពីហាន់ពីទាត់ជើងក្រោយឆ្វេងស្ដាំឆ្វេងស្ដាំពីទុំបាក់ដើរចូលអាយ៉ាតមកវិញដូចគ្នាបោះជង្គង់ផុតអត់បញ្ហា កាប់ចានស្ដាំមកមួយលុកឆ្វេងអាយធាក់ទល់អាយ៉ាបាទក្បាច់បាទរបស់ហាន់ពីបាទវាធំទឹកកែងមកពីអតិទេពអាយអត់ដាក់ឃើញអត់ដាក់ឃើញអតិទេពលេងកែងនេះអតិទេពពពោះហាន់ពីលេងកែងបាទធ្លាប់ឃើញតែហាន់ពីពពោះលេងកែងមុនឥឡូវអតិទេពពពោះលេងកែងហើយបាទតាចូល លោកឆ្វេងលោកឆ្វេងបោះជង្គង់ស្ដាំមកមួយលោកឆ្វេងមកមួយទៀតពីគាត់ជើងក្រោមកែងបោះឆ្វេងដើរចូលនៅទីនេះដើរចូលទៅទៀតគាត់ជើងក្រោមមួយពីរគាត់ជើងក្រោមមួយទៀតទៅទៀតហើយគាត់ជើងក្រោមមួយទៀតមួយពីរមួយពីរពីអាទិទេពបាទហាន់ពីរសងមកវិញដូចគ្នាកែងមកទៀតពីហាន់ពីរ ហើយទីនេះដល់ចូលវាយធំទឹកពីអាទិទេពទៅលើហាន់ពីគាត់ជើងក្រោមពីហាន់អាទិទេពកែងមកកដោតតមកវិញទៅគ្នានិយាយមួយមួយធាក់ទល់ធាក់ឆ្វេងមួយទៀតអាយយបន្ថែមមកវិញទៀតសងពីហាន់ពីបាទចង្វាក់វាសិនទឹកបោះបាច់ជង្គង់កន្លែងនេះចាប់មួយជាយាមទាត់អត់បញ្ហាទេ វាធំទឹកពីអតិទេពអូអត់អីតែនៅមានកម្លាំងអានពីអត់បញ្ហាទេកាប់តម្លៃស្ដាំទៅទៀតហើយធាក់ធូធាក់ទល់អាយយជាបោះជង្គង់ស្រាលស្រាលជង្គង់ស្ដាំមកមួយទៀតលោកកញ្ញាកដាញែកចែកចប់ទឹកទី ចប់ទឹក 1 បាទអញ្ចឹងចាំមើលថាតើកីឡាកររូបណាដែលគាត់នឹងក្លាយជាពានមាស Power Boom បាក់គីឡូ57អបដោយទឹកប្រាក់5លានរៀលនៅក្នុងនោះអ្នកឈ្នះខ្មែរបរិជិក៏ដូចជាបងឧបត្ថម្ភ2លានរៀលហើយអ្នកដែលទទួលមិនទទួលបានជ័យជំនះ2លានរៀលអាលោកគ្រូអញ្ញាក្រាមជាកម្មប្រកួតលោកគ្រូលឹកចំណាប់អាទាត់កន្លែងនេះរបស់អតិទេពជើងសងវារបស់ហាន់ពីបាទក្តាប់ដៃទៅវិញទៅមកដូចគ្នាអោបជាប់ហើយជង្គង់របស់អតិទេពអតិទេពដើរចូល ពេជ្រអតិទេពអាគាត់ជើងក្រោមមួយបាទអត់ចូលក្តាប់ដៃទៅវិញទៅមកដូចគ្នាគ្រាជាប់លោកគ្រូលឹកចំណាប់ញែកកីឡាករទាំងពីរបាទបងប្អូនបាទកុំភ្លេចបាទជួយ like ជួយ share ផងហើយយើងក៏មានធ្វើការ live នៅលើ YouTube ផងដែរណែដើរចូលកែងកន្លែងនេះរបស់អតិទេពណាកែងទៅវិញទៅមកកែងបុកកណ្ដុររបស់ហាន់ពីរអាដើរចូលដើរចូលទៅវិញទៅមកដើរចូលដើរចូល បាទទាត់ជើងក្រោមមួយសិនបាទទាត់ជើងក្រោមបាទដើរចូលកន្លែងនេះកែងរបស់ហាន់ពីរបាទធាក់ទប់មួយសិនរបស់អតិទេពបាទធាក់ទល់ក្តាប់ដៃទៅវិញទៅមកដូចគ្នាបាទព្យាយាមវាយសើចតែអត់ទេអតិទេពវាយក្រោះកន្លែងនេះមួយអាប់ខាត់មួយកែងបុកកណូតដូចគ្នាទៅវិញទៅមកដូចគ្នាបាទចាប់ជើងជាប់កន្លែងនេះចូលមកពេញស្អាតអាគីឡូគីឡូដើរចូលគីឡូដើរចូលកែងអត់ត្រូវទេ អតិទេពកែងមកជំហឹងខ្លាចអត់រស់កែងរបស់ហាន់ពីមកវិញកែងរបស់អតិទេពកែងទៅកែងមកកណ្ដាប់ដៃរបស់អតិទេពធាក់ទុំមួយសិនបុកកែងមួយបន្ថែមទៀតអត់អីទេលោកគ្រូអញ្ញាកដាលលឹកចំណាប់ញែកកីឡាករទាំងពីរហើយ។ បាទបងប្អូនបាទកុំភ្លេចជួយសៀដើម្បីជាការលើកទឹកចិត្តបាទទៅដល់កីឡាកររបស់យើងឬជាថ្នាក់ដឹកនាំក្រុមការងារទាំងអស់ណាដើរចូលក្តាប់ដៃខាងស្ដាំរបស់អាទិទេពទៅកន្លែងនេះខោក្តាប់ដៃកន្លែងនេះអោក្តាប់ដៃរបស់អកែងរបស់អាទិទេពហាន់ពីជីយើងបីមកវិញក្តាប់ដៃរបស់អាទិទេពអាទិទេពចូលក្តាប់ដៃបាត់ដៃបាត់ដៃពេញពេញកន្លែងនេះដើរចូលដើរចូលក្តាប់ដៃខាងឆ្វេងស្ដាំមួយទៀតហាន់ពីអត់អីហាន់ពីអត់អីហាន់អីយយចូលកន្លែងនេះមួយទៅគ្រាជាប់គ្រាជាប់ក្តាប់ដៃក្តាប់មួយឆ្វេងមួយអត់ដើរចូលកែងបុករបស់អាទិទេពហាន់ពីនៅតែតាំងឃុំបានល្អដដែលអាចូលប្រោក្តាប់ដៃគ្នាទៅវិញទៅមកក្តាប់ដៃចាក់ជង្គង់កន្លែងនេះសិនអារុញចេញសិនដើរចូលមកដៃពេញកន្លែងនេះមកដៃពេញកន្លែងនេះអត់អីអាព្យាយាមໄວទៅលើទឹកទឹកលូកមកដៃខាងស្ដាំកែងរបស់អាទិទេពអាអាទិទេពចូលព្យាយាមໄວទៅលើទុកទឹកតាមម្ដាយអាចាប់ជើងជាប់កន្លែងនេះកែងបុកកែងមួយទៀតអាហាន់ពីរលេងមកវិញម្ដាយមកវិញកែងរបស់ហាន់ពីរអាអាទិទេពក្តាប់ដៃទាត់ជើងក្រោមមួយរបស់អាទិទេពលូកក្តាប់ដៃកន្លែងនេះសិនដើរចូលបោះជង្គង់កន្លែងនេះអត់ដល់អត់ដើរចូលដើរចូលគ្រាគ្រាគ្នាទៅវិញទៅមកគ្រាគ្នាទៅវិញទៅមកគ្រាគ្នាទៅវិញទៅមកជំនួយ ចប់ទឹកទី2 ចប់ទឹកទី2អាក្រាការប្រកួតនេះធ្វើឡើងបាទចំនួន5ទឹកអាយយហាន់ពីរបោះជង្គង់ពីចម្ងាយហោហាន់ពីរជង្គង់មួយទៀតអាហាន់ពីរណាបាទហាន់ពីរស្វិតអាស្វិតតាន់ធុនហើយអតិទេពក៏ដូចគ្នាដែរបាទសុទ្ធតែកីឡាករដ៏ឆ្នើមបោះជង្គង់កន្លែងនេះទាត់ជើងក្រោមដើរចូលមកដៃម៉ាំងបីទឹកខ្ចាយហាន់ពីរចូលកែងរបស់អតិទេពហាន់ពីរក្តាប់ដៃខាងស្ដាំមួយសិនហាន់ពីរដើរចូលហាន់ពីរដើរចូលដើរចូលកែងបកកណូតមួយអោបោះជង្គង់មួយទៀតកែងសងមកវិញរបស់អតិទេពលោកគុណលឹកចំណាប់ញែកកីឡាករទាំងពីរហើយបាទលោកគ្រូដ៏ឆ្នើមនៅក្នុងប្រទេសកម្ពុជាលោកគ្រូពេជ្រសុផាន់បាទឥឡូវនេះគឺគាត់ខ្លាចទៅជាប្រធានក្លឹបហើយអាយយបោះជង្គង់កន្លែងនេះបាទពេញពេញអតិទេពអតិទេពជង្គង់អាហាន់ពីរហាន់ពីរជង្គង់វិញអើលោកគ្រូអញ្ញាកដាបាទលឹកចំណាប់បាទគឺញែកកីឡាករទាំងពីរបាទយើងចាំមើលថាតើអាច5ទឹកអត់ឲ្យ5ទឹកបាទចប់ការប្រកួតកីឡាករណាខ្លាចទៅជាម្ចាស់ពានបាទកែងទៅកែងមកអមដោយទឹកប្រាក់5លានរៀលអាគ្រាមួយសិនកែងរបស់អតិទេពកែងកន្លែងនេះហាន់ពីរចូលកែងមកវិញបាទអូយបាទមិនធម្មតាទេមួយគូមួយគូអឺមិនធម្មតាទេអត់ដើរចូលទៅដែរបាទដើរចូលបួងបួងកកបួងបួងកន្លែងនេះជង្គង់ជង្គង់ជង្គង់របស់ហាន់ពីរបាទជង្គង់របស់ហាន់ពីរអតិទេពអតិទេពដើរចូលមកកែងរបស់ហាន់ពីរអតិទេពដើរចូលធាក់ទុកមួយសិនហាន់ពីរដើរចូលហាន់ពីរដើរចូលហាន់ពីរដើរចូលជង្គង់របស់ហាន់ពីរជង្គង់របស់ហាន់ពីរជង្គង់របស់ហាន់ពីរអូយដាក់ទៅលើពួតទឹកខោខាងក្តាប់ដៃវិញរបស់អតិទេពហើយចាប់គ្រាជាប់អត់អីទេអត់អីទេសិតតែរឹងរឹងដូចគ្នាដើរចូលហាន់ពីរបោះជង្គង់ពីចង្ងាយអាអតិទេពអតិទេពកែងកែងរបស់អតិទេពអតិទេពវាយកណ្ដាប់ដៃខាងឆ្វេងមួយសិនកណ្ដាប់ដៃខាងស្ដាំមួយរបស់អតិទេពហាន់ពីរដើរចូលហាន់ពីរដើរចូលកែងបុកកន្លែងនេះរបស់អតិទេពចាក់ទប់មួយសិនមកកែងអត់អីកែងមួយទៀតរបស់អតិទេពអាហាន់ពីរជាយាមទប់មួយសិនគាត់ជើងក្រោមបាទដើរចូលដើរចូលកែងកន្លែងនេះមួយសិនកែងចាប់ជើងជាប់កែងទៅវិញទៅមកបោះជង្គង់កន្លែងនេះអូយបន្ទូកន្លែងនេះគឺឡើងស្រើបស្រើបតែម្ដងកែងអោបជាប់លោកគ្រូអញ្ញាករាយាយហូមួយបាទបងប្អូនកុំភ្លេចបាទជួយ like ជួយ share ផងเพจห้องเมียคุณខ្មែរនៅលើ channel YouTube ចាប់កែងកន្លែងនេះលោកគ្រូអញ្ញាករាចាប់អោបជាប់ណាមិនធម្មតាទេណាបងប្អូននៅសល់2គូទៀតណែបាត់ដៃវាយអបខាត់កន្លែងនេះលូកកណ្ដាប់ដៃសទៅវិញដែរអាយយបកកែងរបស់ទៅទៀតហើយហាន់ពីរអត់អីហាន់ចូលកែងទៅវិញអត់ដែរអាយយបោះជង្គង់កន្លែងនេះធ្ងន់ណាស់បាទគ្រាជាប់គ្រាជាប់កែងទៅវិញទៅមកដូចគ្នាម៉ាំងបែកទឹកខ្ចាយខ្ចាយដូចគ្នាកែងបុកកែងដូចគ្នាកែងដូចគ្នាកែងដូចគ្នាបោះចូលបោះជង្គង់មួយហក់មកចូលកន្លែងនេះមួយសិនកែងមួយទៀតកែងកែងកន្លែងនេះកែងកែងរបស់អតិទេពហាន់ពីតតជើងក្រោមមួយសិនកែងកែងទៅកែងមកកែងទៅកែងមកលេងទឹកភ្លៀងហើយលេងទឹកភ្លៀងហើយលេងទឹកភ្លៀងហើយតតជើងក្រោមអាយយអអត់បញ្ហាទេអតិទេពដើរចូលបាទព្យាយាមទប់មួយសិនបាទព្យាយាមវាយមួយសិនកែងរបស់ហាន់ពី កែរបស់ហាន់ពីកែងជង្គង់កែងអតិទេពវាយយកវាយយកវាយក្រោមមួយសិនវាយក្រោមមួយរបស់អតិទេពកែងកន្លែងនេះកែងទម្លុះបាទទម្លុះឃុំអាតើអីយ៉ាអត់អីទេហាន់ពីនៅត្រាជោគកែងរបស់ហាន់ពីអាកែងរបស់ហាន់ពីអតិទេពដើរចូលអតិទេពកែងវិញហាន់ពីបោះជង្គង់មួយអើដើរចូលកែងកន្លែងនេះរៀបជាប់កែងទៅកែងមកដូចគ្នាកែងរបស់អតិទេពវាយអបខាត់មួយទៅអាបោះជង្គង់មួយទាស់កន្លែងនេះសិនលោកលឹកចំណាប់ដែលជាអញ្ញារាប់ជាការប្រកួតគ្នាហើយហូមួយមកបងប្អូនអាយ៉ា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 ដើរចូលចូលដើរចូលទាស់ជើងកន្លែងនេះដួលអាយយអតិទេពដូចជាអតិទេពមានស្នាមតិចជង្គង់កន្លែងនេះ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 ជង្គង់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 បន្ថែមទៀតអតិទេពវាយមួយមកវិញអតិទេពវាយសោយមកដៃអោហាន់ពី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 វាយទៅលើធុងទឹកហាន់ពីវាយធុងទឹកហាន់ពីវាយធុងទឹកអើបោះជង្គង់នេះមួយទៀតបោះជង្គង់ហាន់អតិទេពវាយមកវិញអតិទេពវាយកែងអើអតិទេពអតិទេពវាយលើវាយក្រោមមួយសិនដើរចូលហាន់ពីជាយឹមដើរចូលជាយឹមដើរចូលជាយឹមដើរចូលជង្គង់កន្លែងនេះកែងរបស់ហាន់ពីជង្គង់របស់ហាន់ពីជង្គង់កែងជង្គង់កែងរបស់ហាន់ពីកន្លែងនេះអតិទេពទៅបានអត់ទៅទៅហើយទៅហើយកន្លែងនេះទៅហើយកន្លែងនេះអតិទេពវាយតងវិញអតិទេពវាយកែងកន្លែងទឹកវាយសាយរបស់អតិទេពបោះបាយជង្គង់ទៀតកន្លែងនេះអូយមិនធម្មតាទេរឹងរឹងណាស់រឹងរឹងណាស់រឹងរឹងណាស់អូឥឡូវពាក់កស៊ូសិនរបូតកស៊ូការពារថ្មិញបាទអាពាក់កស៊ូសិន មកគូនេះខ្ញុំសូមអត្ថាអត្ថាធិប្បាយខ្ញុំសូមធ្វើជាអ្នកទស្សនាអាឥឡូវតបន្តទៀតបោះជង្គង់របស់ហាន់ពីកែងរបស់ហាន់ពីកែងរបស់ហាន់ពីកែងជកែងវាយលើវាយក្រោមអតិទេពតងវិញបានពីរដៃអាអតិទេពលុកកណ្ដាប់ដៃខាងស្ដាំទៅឲ្យកន្លែងនេះសើយបានមួយដៃរកូតជាកណ្ដាកពេជ្រអតិទេពការប្រកួតយកពានមាស Extreme Power Boom ទឹកប្រាក់5លានរៀលបាទដើរចូលរបស់ហាន់ពីដើរចូលហាន់ពីបព្យាមដើរចូលដើរចូលអោអតិទេពអតិទេពចូលវាយសើយកន្លែងនេះមួយសិនអាដូងវាយវាយម្ដាយក្តាប់ដៃខាងឆ្វេងមួយរបស់អតិទេពញាក់ទៅញាក់មកហាន់ពីដើរចូលវាយើងវាយទៅលើធុងទឹកដូចនេះអាយយអាយ៉ាបាទលូកទៅលូកមកក្តាប់ដៃទៅវិញទៅមកអ្នកកំពុងធំប៉ះអ្នកបាត់ដបងគូនេះហ៎បាទអតិទេពអ្នកកំពុងធំបានពីអ្នកបាត់ដបងបាទព្យាយាមព្រាជាប់អូយផ្ទះផ្ទះដោយជង្គង់របស់ហាន់ពីអើលោកគ្រូអញ្ញាកដាឡាស្ដាប់ណាស្ដាប់លោកគ្រូបាទអ្នកដែលមានអត្តភាពខ្លាំងគឺលោកគ្រូអញ្ញាកដាលនេះហើយបាទព្យាយាមដើរចូលអត្តទេពព្យាយាមក្តាប់ដៃដូចគ្នាអត្តទេពវាយទៅលើធុងទឹកបានមកដៃអីយ៉ាតងកន្លែងនេះបោះជង្គង់មកវិញគ្នាជាប់កែងរបស់ហាន់ពីហើយចាប់ផ្ទាស់កន្លែងនេះជាប់ចាប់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 ជាប់អើយអូយបាទកីឡាករណាឈ្នះនៅក្នុងការប្រកួតនេះជីបងបាទខ្មែរបូវរជីឧបត្ថម្ភទឹកប្រាក់3លានរៀលសម្រាប់អ្នកឈ្នះហើយអ្នកដែលគាត់មិនអាចឈ្នះនោះគឺបាន2លានរៀលណាក្តាប់ដៃចូលទៅចូលមកអត់អីដើរចូលកន្លែងនេះទៀតមកជើងអូយកន្លែងនេះលេងកាប់ចាំមកដៃមកកែងតាមទៀតអើអាយ៉ាអាយ៉ាអាយ៉ាកន្លែងនេះមិនទេអតិទេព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 ជាងទៅបៃថយបានដៃរបស់ទៅកែងរបស់ហាន់ពីអោកែងទៅវិញទៅមកដូចគ្នាតាមព្យាយាមអោបយកជើងផ្ទាស់កន្លែងនេះសិនបាទអតិទេពគាត់ចង់បញ្ចប់ពាក្យថាស្គាល់ហាន់ពីអត់អើបាទឥឡូវដើរចូលបន្តទៅទៀតបាទចាប់ដៃកែងជាមួយមកជាមួយមកជើងបន្ថែមទៀតអាយ៉ាអាយ៉ាការតាំងគុំដល់គ្នាកន្លែងនេះបោះជង្គង់មួយទៀតអតិទេពវាយបានម្ដាយអតិទេពវាយកន្លែងនេះមួយទៀតអតិទេពវាយកែងមួយទៀតអើអូយកែងកន្លែងនេះសងវិញរបស់ហាន់ពីអាកែងទៅកែងមកបាទសល់42នាទីទៀតបាទទឹកទី5នឹងបញ្ចប់ហើយបាទនៅសល់2គូទៀតណាពុកម៉ែបងប្អូនហើយកុំភ្លេចបាទជួយ like និងជួយ share បាទភ្លេចហងមាសគុណខ្មែរនៅលើ Channel YouTube បាទនេះទៅហើយទៅហើយកន្លែងនេះកែងម្ដាយរបស់អតិទេពអតិទេពអោបគ្រាជាប់កន្លែងនេះជង្គង់ជង្គង់កាច់កន្លែងនេះដួលអត់អីទេអត់អីទេអត់អីទេអតិទេពគឺជាកំពូលកីឡាករបាទធាក់មកជើងកន្លែងនេះជូនក្រសួងការពារថ្មិញឥឡូវអត់ថ្មីអត់ថ្មីឥឡូវលាងមកស្អាតលាងឲ្យស្អាតលាងឲ្យស្អាតលាងឲ្យស្អាត បន្តការប្រកួត ឥឡូវបន្តការប្រកួតទៀត នេះគឺជាពេលវេលាស្ដាប់នៃការដាក់បន្ទុករបស់ចៅក្រមទាំង5គណៈធិបតីជាទីគោរពអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីគណៈលទ្ធផលបន្ទុកមកកាន់នៅក្នុងដៃរបស់ខ្ញុំរួចជាស្រេចចៅក្រមទី1ផ្ដល់បន្ទុកក្រហម99 ខៀវ96ចៅក្រមទី2ក្រហម98ខៀវ97ចៅក្រមទី3ក្រហម98ខៀវ97ចៅក្រមទី4ក្រហម98ខៀវ97ចៅក្រមទី5ក្រហម98ខៀវ97សម្រាប់ឈ្នះដោយឯកច្ឆន្ទ។